បាទសួស្តីមិត្តភក្តិទាំងអស់គ្នាថ្ងៃនេះខ្ញុំខ្ញុំមានវីដេអូប្លែកមួយចង់បង្ហាញញាតិទាំងអស់គ្នាតោះកុំឲ្យខាត់ពេកចូលទៅមើលអស់គ្នាបាទសូមបើឯកសាររបស់ខ្ញុំអញ្ចឹងនេះអញ្ចឹងវីដេអូមុនយើងបានរៀនអំពីរបៀបបូកសរុបបន្ទុកហើយអញ្ចឹងយើងអាចចេះបូកសរុបបន្ទុកទាំងអស់ហើយអញ្ចឹងវីដេអូនេះខ្ញុំនឹងបង្ហាញអំពីដើម្បីរកមធ្យមភាគរបស់សិស្សអញ្ចឹងដើម្បីរកមធ្យមភាគគេប្រើរូបមន្តមួយឈ្មោះថា average បាទអញ្ចឹងស្មើ average បាទអញ្ចឹង average នេះប្រើសម្រាប់រកវិជ្ជភាគរបស់សិស្សអញ្ចឹងប្រសិនបើយើងគិតមាត់យើងអត់ប្រើរូបមន្តបើយើងគិតមាត់គឺយើងបូកបន្ទុកទាំងពីរចូលគ្នាបាទយើងបូកបន្ទុកបន្ទុកសំទោសបាទយើងបូកបន្ទុកទាំងពីរចូលគ្នាហើយចែកនឹងចំនួនតួចំនួនតួនោះមានន័យថាមានប៉ុន្មានមុខវិជ្ជាបើមាន2មុខវិជ្ជាដូចនេះចែកទាំង2បើមាន5ចែកទាំង5ប៉ុន្តែប្រារមុន average វាបូកឲ្យវាចែកយើងស្រេចគឺចេញចម្លើយមកតែម្ដងបាទអញ្ចឹងវាប្រាប់ថាបូកថ្មីថ្មីទេគឺវាបូកឲ្យហើយចែកទាំងពីរអូតូម៉ាទិកគឺចេញចម្លើយយកតែម្ដងតែបើយើងគិតមាត់កុំភ្លេចណាបូកចូលគ្នាទាំងពីរហើយចែកនឹងចំនួនចំនួនតួមានប៉ុន្មានមុខចែកទាំងប៉ុណ្ណឹងមាន10ចែកទាំង10បាទអញ្ចឹងខ្ញុំត្រូវលើបន្ទុកទាំងពីរកាត់វងកញ្ចក់ enter បាទ80បាទមធ្យមវាគឺ80អញ្ចឹងដូចគ្នាយើងមិនបាច់អធ្វើទៀតទេយើងគ្រាន់តែ select លើវាហើយឃើញសញ្ញាបូកនេះអស់វារហូតមកបាទបាទសូមម្ដងទៀតខ្ញុំសូមលុបចោលអញ្ចឹងដើម្បីរកមធ្យមភាគគេប្រើរូបមន្តមួយឈ្មោះថា average បាទ average នេះចុច tab មួយមកបន្ទាប់មក select លើវត្ថុទាំងពីរត្រូវចាំថាមាន10ចែក select ទាំង10មាន5 select ទាំង5បាទហើយបិទវងកញ្ចក់ enter បាទនេះគឺជារបៀបរោមជុំភាគអញ្ចឹងដើម្បីយើងខ្ជិលធ្វើយើងខ្ជិលធ្វើទាំងអស់យើងធ្វើតែមួយបានហើយឈរលវាមួយហើយឈរលើសញ្ញាគៀននេះជ្រុងនេះយើងមកឆ្វេងអូសចុះក្រោមអញ្ចឹងវារត់ឲ្យអូតូម៉ាទិកបាទអញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូដើម្បីរកជុំភាគតែប៉ុណ្ណឹងបាទជួបគ្នានៅវីដេអូក្រោយទៀតគឺរកចំណាត់ថ្នាក់អញ្ចឹងកុំភ្លេចជួយ Subscribe និង Comment ផងបាទសូមអរគុណ។